លោក Michael Dell មានប្រសាសន៍ថារយៈពេល20ឆ្នាំនឹងទឹកប្រាក់ចំនួន40ពាន់លានដុល្លារទាំងនេះហាក់ដូចជាចំនួនគាត់ល្អណាស់ Michael Dell ជាមនុស្សម្នាក់ដែលបានដំឡើងកុំព្យូទ័រនៅក្នុងបន្ទប់អន្តរវិស័យកឋានរបស់គាត់និងបានលក់វាទៅកាន់អតិថិជនដោយផ្ទាល់មិនមានឈ្មោះកណ្ដាលនោះទេព្រមទាំងបានផ្ដល់ប្រាក់ចំណេញនិងគុណភាពទៅកាន់អតិថិជនទៀតផងខាងក្រោមនេះជារឿងរ៉ាវរបស់បុរសម្នាក់ដែលបានធ្វើការបដិវត្តវិស័យឧស្សាហកម្មកុំព្យូទ័រតាមរយៈការគិតប្រកបដោយទស្សនវិស័យរបស់គាត់លោកកើតនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ1965ក្នុងទីក្រុង Houston រដ្ឋ Texas សហរដ្ឋអាមេរិកលោកក៏ដូចជាក្មេងជនជាតិអាមេរិកដទៃទៀតដែរតែចំណុចដែលខុសគ្នានោះគឺគាត់មានគំនិតបែបជាសហគ្រិនតាំងពីធម្មជាតិកើតមកដំបូងម្ល៉េះទោះបីជាយ៉ាងនោះឪពុកម្ដាយរបស់លោកចង់ឲ្យគាត់ចាប់យកជំនាញខាងអក្សរខ្លាំងណាស់ដោយមិនចង់ឲ្យពួកគេអស់សង្ឃឹមលោកបានចូលរៀននៅសាលាអក្សរក្នុងសាកលវិទ្យាល័យតិចសាសទីក្រុង Austin ដែលមានបំណងចង់ក្លាយជាគ្រូពេទ្យប៉ុន្តែមិនយូរប្រមាណលោកប៉ុនប៉ងចង់ធ្វើរឿងផ្សេងហើយទស្សនៈរបស់គាត់គឺចង់ធ្វើអ្វីដែលធំសម្បើមជាងនេះឱកាសរបស់លោកបានមកដល់ហើយគឺនៅដើមទសវត្សរ៍ទី80នៅពេលឧស្សាហកម្មកុំព្យូទ័របានកើតឡើងឈានមកគេយ៉ាងខ្លាំងមានតម្រូវការកុំព្យូទ័រយ៉ាងច្រើនប៉ុន្តែដោយសារតម្លៃខ្ពស់ដូច្នេះមានតែអ្នកមានទេដែលអាចទិញវាបានហើយតម្លៃនោះថ្លៃជ្រុលដោយសារមានការផ្សព្វផ្សាយជាច្រើនតាមកញ្ចក់ទូរទស្សន៍មុននឹងកុំព្យូទ័រនោះមកដល់ក្នុងហាងដាក់លក់លោកបានសម្គាល់ឃើញថាសក្តានុពលសម្រាប់ទំនិញនេះនឹងអាចរីកធំឡើងបើតម្លៃសមរម្យដោយគ្មានការប្រងព្រៀងជាមួយឈ្មោះជើងសារនោះយុទ្ធវិធីមួយបានផុសឡើងក្នុងគំនិតរបស់គាត់ដំបូងគាត់បានរៀបដំឡើងកុំព្យូទ័រដែលជារឿងងាយស្រួលសម្រាប់គាត់ទំលាប់ការពីកុមារភាពដែលចូលចិត្តជួសជុលប្រដាប់ប្រើប្រាស់បានធ្វើឲ្យគាត់ងាយនឹងចេះផ្គុំសម្ភារៈទំនើបនោះណាស់បន្ទាប់មកគាត់ចាប់ផ្ដើមទទួលការកម្មង់ពីមិត្តរបស់គាត់និងមនុស្សផ្សេងទៀតក្នុងមហាវិទ្យាល័យនៅពេលគាត់កំពុងបង្កើតនិងប្រើដោយផ្ទាល់ទៅកាន់អ្នកប្រើនិងបំរើដោយផ្ទាល់ទៅកាន់អ្នកប្រើតម្លៃពេលនោះទៀបជាងទំនិញដែលដូចគ្នានៅលើទីផ្សារដែលមិនប្រើឈ្មោះជើងសារទេក្រោយមកកុំព្យូទ័ររបស់លោកបានទទួលប្រជាប្រិយភាពហើយតម្រូវការកាន់តែច្រើនឡើងខាងក្រោមនេះជាគំនិតរបស់គាត់ក្នុងការបង្កើតរូបមន្តយុទ្ធវិធីក្នុងទីផ្សារចែកចែងជា2ផ្នែកគឺទី1ដោយសារយោងទៅតាមលក្ខខណ្ឌទុនរបស់គាត់ក្នុងបច្ចុប្បន្នគាត់នឹងផ្ដល់នៅសម្ភារៈដើមរបស់គាត់ដោយផ្អែកទៅលើការកម្មង់ទិញតែទទួលបានប៉ុណ្ណោះវិធីនេះមិនចាំបាច់ឲ្យគាត់ត្រូវវិនិយោគទៅលើសម្ភារៈដែលយកមកស្តុកនោះទេដែលវាអាចកាត់ទុនរបស់គាត់ទី2គាត់នឹងផ្គត់ផ្គង់ផលិតផលរបស់គាត់ដោយផ្ទាល់ទៅកាន់អតិថិជនតាមវិធីនេះគាត់អាចរៀបរៀងមិនឲ្យមានប្រព័ន្ធចែកចាយរវាងអ្នកលក់និងឈ្មួញកណ្ដាលដែលធ្វើឲ្យផលិតផលមានតម្លៃអាចឲ្យអតិថិជនទទួលយកបានអតិថិជននឹងចំណេញនៅពេលគ្មានឈ្មោះកណ្ដាលឬប្រាក់សេវាកម្មយុទ្ធវិធីទាំងនេះគាត់បានបោះចូលទៅក្នុងឧស្សាហកម្មផលិតកុំព្យូទ័រដែលមានទុនដំបូង1000ដុល្លារគាត់បានបោះបង់ការសិក្សានៅសាលាអក្សរដែលជាការរំពឹងទុករបស់ឪពុកម្ដាយគាត់ប៉ុន្តែគាត់ប្រកាសហើយថានេះជាផ្លូវដើរត្រឹមត្រូវរបស់គាត់និងចង់ស្វែងរកសុបិនរបស់គាត់នៅពេលនោះលោកទើបតែមានអាយុ19ឆ្នាំប៉ុណ្ណោះគាត់បានចាប់ផ្ដើមបើកក្រុមហ៊ុនកុំព្យូទ័រដែលដាក់ឈ្មោះថា PC Limit ក្នុងបន្ទប់អន្តរវិស័យកឋានរបស់គាត់ពេលដំបូងគាត់បានដឹងតៗគ្នាពីមាត់មួយទៅមាត់មួយថាគាត់បានទទួលការកម្មង់និងបង្កើតកុំព្យូទ័រប៉ុន្តែក្រោយមកចំនួនរបស់គាត់ចាប់ផ្ដើមលូតលាស់ហើយគាត់ស្វែងរកបុគ្គលិកដើម្បីទទួលការកម្មង់ព្រមទាំងដំឡើងកុំព្យូទ័រផងដែរនៅក្នុងឆ្នាំ1987លោកបានផ្លាស់ប្ដូរឈ្មោះក្រុមហ៊ុន PC Limit ទៅជា Dell Computer Corporation ចំនួនចាប់ផ្ដើមលូតលាស់នៅក្នុងក្រុមហ៊ុនដោយសារមានពាក្យសម្ដីឬសោះសាយថាផលិតផលនេះមានតម្លៃថោកជាងនិងគុណភាពខ្ពស់អ្វីដែលធ្វើឲ្យក្រុមហ៊ុននេះមានប្រជាប្រិយភាពផងដែរនោះគឺថាអ្នកទិញអាចកម្មង់កុំព្យូទ័រទៅតាមការចូលចិត្តប្រើមិនដូចម៉ាកកុំព្យូទ័រផ្សេងទៀតដែលអតិថិជនត្រូវបង្ខំទិញអ្វីដែលមានតាំងលក់លោកក៏បានសង្កត់ធ្ងន់ទៅលើសារៈសំខាន់
នៃពេលវេលាចែកចាយផងដែរចំពោះបុគ្គលិករបស់គាត់អតិថិជនអាចសន្យាទៅលើតារាងពេលដែលបញ្ជាក់ថាពេលណាក៏ត្រូវផលិតនិងពេលណាត្រូវចែកចាយកុំព្យូទ័ររបស់គាត់ហើយការសន្យានេះមិនគិតប្រាក់ទេលោកបានបង្កើតសម្បុកធំមួយក្នុងទីផ្សារកុំព្យូទ័រអាមេរិកហើយពេលនេះចង់ពង្រីកសាខានៅជុំវិញពិភពលោកក្នុងឆ្នាំ1987ក្រុមហ៊ុន Dell ចាប់ផ្ដើមបង្កើតសាខាអន្តរជាតិដំបូងរបស់ខ្លួនបច្ចុប្បន្ននេះក្រុមហ៊ុនបានបង្កើតការិយាល័យលក់ទូទាំងពិភពលោកដែលមានបុគ្គលិកសរុបប្រមាណជាង 40,000 នាក់នៅជុំវិញពិភពលោកចាប់តាំងពីកំណើតដ៏ធំធេងក្នុងវិស័យអ៊ីនធឺណិតក្នុងទសវត្សរ៍ទី90ដែលបានបន្តលូតលាស់អតិពលរបស់ខ្លួនក្នុងទម្រង់ប្រព័ន្ធផ្សព្វផ្សាយផងដែររាល់ផលិតផលរបស់ Dell អាចរកបាននៅលើអ៊ីនធឺណិតដែលអតិថិជនអាចមើលឬបញ្ជាទិញកុំព្យូទ័របានមុនពេលមានការដំឡើងនៅពេលដែលមានការដំឡើងផលិតផលត្រូវគេយកទៅចែកចាយតាមពេលវេលាច្បាស់លាស់មិនលើសពីមួយសប្តាហ៍ Dell ត្រូវបានគេទទួលស្គាល់ជាកុំព្យូទ័រលក់តាមប្រព័ន្ធអនឡាញធំជាងគេបំផុតដែលបានជាង50លានដុល្លារក្នុងមួយថ្ងៃដែលក៏បានអភិវឌ្ឍខ្លួនពីកុំព្យូទ័រធម្មតាទៅជាកុំព្យូទ័រដែលមានប្រព័ន្ធកម្មវិធីចែកចាយមានតម្លៃនិងគុណភាពខ្ពស់អតិថិជនដែលសហការជាមួយក្រុមហ៊ុននេះរួមមានសត្វតែក្រុមហ៊ុនធំៗនៅសហរដ្ឋអាមេរិកដែលបានចុះក្នុងទស្សនាវដ្ដី Fortune រាសីរបស់ Michael បានលូតលាស់ដោយសារមានការសរសើរលើការចែកចាយដែលធ្វើឲ្យរំជើបរំជួលក្នុងឧស្សាហកម្មកុំព្យូទ័រគេបានដាក់រហស្សនាមឲ្យគាត់ថាសហគ្រិនប្រចាំឆ្នាំក្នុងទស្សនាវដ្ដី INC បុរសប្រចាំឆ្នាំក្នុងទស្សនាវដ្ដីកុំព្យូទ័រនាយកប្រតិបត្តិការដ៏មានឥទ្ធិពលក្នុងក្រុមហ៊ុនស្រាវជ្រាវ Hendrick and Stuckel កំពូលនាយកប្រតិបត្តិការជំនួយអាមេរិកក្នុងទស្សនាវដ្ដី Voss និងនាយកប្រតិបត្តិការប្រចាំឆ្នាំមាននៅក្នុងទស្សនាវដ្ដីឧស្សាហកម្មនិងហិរញ្ញវត្ថុពិភពលោកប្រចាំសប្តាហ៍នាឆ្នាំ1992ជោគជ័យដ៏ធំបំផុតរបស់ Michael បានមកដល់នៅពេលដែលក្រុមហ៊ុនរបស់គាត់បានចុះឈ្មោះចូលក្នុងបញ្ជីឈ្មោះក្រុមហ៊ុន500ក្នុងទស្សនាវដ្ដី Fortune ដែលមានចុះឈ្មោះក្រុមហ៊ុនធំៗ500ក្នុងពិភពលោកគាត់ក៏បានបញ្ចូលភាពជានាយកប្រតិបត្តិការវ័យក្មេងបំផុតក្នុងបញ្ជីនោះផងដែរដែលគាត់មានអាយុទើបតែ27ឆ្នាំបច្ចុប្បន្ននេះក្រុមហ៊ុន Dell ជាក្រុមហ៊ុនធំបំផុតមួយក្នុងពិភពលោកដែលមានដើមទុនរហូតដល់ 36.9 លានដុល្លារ Dell ក៏ជាក្រុមហ៊ុនលេចមុខមួយក្នុងចំណោមភាគហ៊ុន Standard Poor 500និង Nasdaq 100ក្នុងឆ្នាំ1996និងឆ្នាំ1997ដែរព្រមទាំងជាភាគហ៊ុនលេចមុខតំណាងឲ្យអាមេរិកនៅលើបញ្ជីភាគហ៊ុន Dow Jones World ផងដែរ Michael បម្រើការងារជាក្រុមប្រឹក្សាមូលនិធិនៅក្នុងសន្និសីទសេដ្ឋកិច្ចពិភពលោកជាគណៈកម្មការជាគណៈកម្មាធិការប្រតិបត្តិនៃក្រុមប្រឹក្សាជំនួយអន្តរជាតិនិងជាសមាជិកក្នុងក្រុមប្រឹក្សាជំនួយសហរដ្ឋអាមេរិកគាត់ក៏បម្រើការងារជាក្រុមប្រឹក្សាពិគ្រោះយោបល់ទៅលើវិជាសាស្ត្រនិងបច្ចេកវិទ្យារបស់ប្រធានាធិបតីអាមេរិកផងដែរជាក្រុមប្រឹក្សាគ្រប់គ្រងនៅសាលាជំនួយឥណ្ឌាក្នុង Hyderabad ប្រទេសឥណ្ឌាលោករៀបការនឹងរស់នៅជាមួយប្រពន្ធឈ្មោះ Zozan និងកូន4នាក់ទៀតយ៉ាងមានសុភមង្គលតាំងពីអាណាចក្រជំនួយបន្តលូតលាស់មកគ្រួសារត្រកូល Dell រស់នៅក្នុងភូមិគ្រឹះដ៏ធំក្នុងទីក្រុង Austin រដ្ឋ Texasហើយផ្ទះនោះត្រូវបានគេផ្សាយថាជាផ្ទះធំបំផុតលំដាប់លេខ15ក្នុងពិភពលោកនៅឆ្នាំ2009តារាងឈ្មោះក្រុមហ៊ុនធំៗនៅអាមេរិកបានទស្សន៍ទាយតម្លៃក្នុងបណ្ដាញក្រុមហ៊ុន Dell ថាមានដល់ទៅ 12.3 លានដុល្លារនៅរដូវក្តៅឆ្នាំ2008គាត់បានលេចមុខក្នុងខ្សែភាពយន្តនឹងក្រុមហ៊ុនអាជីវកម្ម The Snowcon Stand INC